ដើម្បីបង្កើតបច្ចេកការងារថ្មីឬក៏បច្ចេកថ្មីគឺយើងចុចនៅកន្លែង create នេះណា tab ជាប់ជាមួយនឹង logo នឹងតែម្ដងយើងចុចមកហើយ yeah scratch វានឹងបង្កើតនៅ project សម្រាប់យើងបាទអញ្ចឹងយើងបាន project របស់យើងហើយប៉ុន្តែ project របស់យើងអត់ទាន់មានឈ្មោះទេអញ្ចឹងយើងដាក់ឈ្មោះមកថាយើងចង់ធ្វើអីនៅលើហ្នឹងហើយនេះមែនតើខ្ញុំអត់មានចង់ធ្វើអីគ្រាន់តែចង់បង្ហាញយើងទេអញ្ចឹងខ្ញុំដាក់ឈ្មោះវា my first project okay enter ខ្ញុំវា update ឈ្មោះទៅជា my first project នៅខាងលើនេះយើងអត់ទាន់មើលទេយើងមើលនៅខាងក្រោយវិញណាអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញដំបូងគឺនៅចំណុចនេះកន្លែងនេះគឺជាឆាកដែលយើងនឹងបង្ហាញតួអង្គរបស់យើងហើយតួអង្គរបស់យើងដែលគេឲ្យមកនេះគឺឆ្មាឆ្មាមួយក្បាលនេះអញ្ចឹងវាជាតួអង្គហើយនៅក្នុងនេះយើងហៅវាថាជា sprite នេះ sprite អញ្ចឹងតួអង្គមួយមួយគឺយើងហៅ sprite ណាហើយនៅខាងលើយើងមានប៊ូតុង2ប៊ូតុងពណ៌បៃតងតុងជាតិហ្នឹងគឺសម្រាប់ចុចឲ្យវាplay ណាចុចវា play ប៉ុន្តែយើងអត់ទាន់មានធ្វើអីទាំងអស់អញ្ចឹងវាអត់មានធ្វើអីទេហើយបើសិនវា play play យើងចង់ឲ្យវា stop យើងចុចអាក្រហមនេះណាកន្លែងនេះគឺយើងសេរី workspace របស់យើងនេះយើងចុចនេះគឺវាទូអញ្ចឹងទៅយើងមានកន្លែងសរសេរកូដនេះធំបែរដាក់កូដនេះធំយើងចង់មើលរូបភាពរៀងធំយើងអាចចុចបន្តមកហើយបើយើងចង់មើល full screen នៅពេលដែលយើងធ្វើរួចរាល់អស់ហើយយើងចង់ demo code របស់យើងយើងអាចដាក់ full screen បែបនេះអញ្ចឹងយើងមានតែប៊ូតុងនេះទេណាប៊ូតុង start ប៊ូតុង stop ហើយនិងប៊ូតុងពរួញវិញនៅផ្នែកខាងក្រោមគឺកន្លែងដែលយើងកន្លែងនេះគឺកន្លែង sprite របស់យើងណាយើងអាច add sprite បន្ថែមបានយើងចង់បាន sprite បន្ថែមយើងចុច add មករបៀបយើងនឹងមើលបន្ថែមទៀតអានេះគឺជា backdrop គឺ background ខាងក្រោយនេះយើងចង់ដាក់ទេសភាពឬក៏យើងចង់ដាក់ជាក្នុងបន្ទប់ក្នុងអីគឺយើងអាចដាក់ background នេះនៅក្នុងនេះយើងហៅវាថាជា backdrop យើងអាចដូរវាបានដែរណាប៉ុន្តែយើងនឹងមើលនៅមេរៀនក្រោយកន្លែងនេះដូចយើងនិយាយមិញអញ្ចឹងកន្លែងនេះគឺយើងកន្លែងដែលយើងសរសេរកូដដាក់កូដវាណាដាក់កូដដាក់អីឬក៏យើងគូផាត់ពណ៌ផាត់អីទៅលើរបស់យើងហ្នឹងទៅលើ sprite របស់យើងហ្នឹងក៏យើង work ទៅក្នុងនេះដែរយើងមែនទែនគឺវាអាស្រ័យទៅនឹង3 tab នេះគឺមាន tab code មាន tab costume ហើយនឹងមាន tab sound នេះ tab sound គឺយើងអាចបញ្ចូលសំឡេងឲ្យ sprite របស់យើងយើង select sprite ណាដែលយើងចង់ដាក់សំឡេងមកយើងអាចដាក់សំឡេងឲ្យបានណាដោយរបស់យើងនេះគឺមែវយ៉ាហើយយើងនឹងមើលបន្ថែមទៀតថាតើយើងអាចធ្វើអីខ្លះជាមួយនឹងសំឡេងហ្នឹង costume ជាងយើងអាចផាត់ពណ៌ទៅលើ spray របស់យើងអញ្ចឹងឃើញវាដូរឯងអូខេហើយកន្លែងនេះគឺ code នេះកន្លែងនេះយើងត្រូវធ្វើច្រើនជាមួយវាណា code នេះកន្លែងនេះយើងធ្វើច្រើនមែនតើឧទាហរណ៍លើតើត motion បើយើងចង់មើលយើងអាច click មកយើង double click មកឃើញកូនឆ្មាយើងដើរទៅមុខ double click មកទីហោះយើងចង់ដើរឲ្យលឿនអញ្ចឹងយើងដាក់100អូខេអញ្ចឹងខ្ញុំ double click ណោទៅលឿនមែនតើទាញវិញមក double click ណោឃើញទៅលឿនយើងអាចចុចលឿននេះថាតើអានឹងវានេះយ៉ាងម៉េច go to random position random មិនថាអត់កំណត់ទេអាចទៅនេះអាចទៅនោះអញ្ចឹងទៅនេះមានទីតាំងច្បាស់លាស់នេះពេលយើងទាញវាមកវាអាប់ដេតទៅតាមយើងដែរអូខេអញ្ចឹងអាចចុចមើលទៅអ
nó không có mấy cái tệ tầm lục mấy thì hello sao ní cho mày play sao mèo mèo ní đầu với vĩnh rồi để chơi ở việc vừa tập lập tập vĩnh ok nè tập lập mà chứng minh cho anh dân thờ mới chứng chia sẻ khác nè cái này cứ chỉ cha để dân nâng mơ thật ta dân mình sprite khá hay dân ơi mình thuê khá dân anh dân mô nè cái này dân add sprite cái này backdrop cái này cứ chỉ cái này dân đã code dân cú rụp từ sprite bỏ dân dân bật thêm sẽ lên như sprite bỏ dân ở miền dân animation đã code ở Việt Đào với ấy dây rồi có thuê ban tràn á ở miền sài gòn một thiệp ở miền này nước lạnh mới thấy được nhau toàn màn dễ cứ thằng khổ nhận miền so backpack dùng cho backpack máu cho nên thì ní cứ đôi cái tà biên đại để dùng ai đặt là bỏ để dùng chọn prai bàn chở nữa nè cho nên đôi ní nhưng đặt sprite đặt script đặt sound nhưng mà đặt bàn nè đặt backdrop đặt ấy dùng ai đặt bàn chúng với đôi cái tab spear dương chẳng dương đại ván là mấy dọc cái prà thế nên bây giờ dương ba của check mây máu dương trong giờ nâng giờ tập hợp tiếp cứ người sử dụng chẳng mấy bậc ca sát tham mấy đề dương tiền do pin nâng tay mà đỏ mà chứng mấy điện bỏ dương cứ bình nâng nâng mấy điện kháo dương nâng mơ để tô nâng backdrop này ta dương đồ backdrop giang đuôi mà đánh bảo cùng.